នៅវេលាម៉ោង 8:50 នាទីព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2022លោកជំទាវមាក់ដាឡែនឈាលីម៉ូហ៊ីអនុរដ្ឋមន្ត្រីការបរទេសនៃប្រទេសប៉ាពូយូហ្គីណេនិងគណៈប្រទេសភូបានអញ្ជើញមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាប្រកបដោយសុវត្ថិភាពតាមជើងហោះហើរ SQ154 និងបន្តដំណើរទៅកាន់សណ្ឋាគារសុខាភ្នំពេញដើម្បីចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធក្នុងក្របខ័ណ្ឌអាស៊ានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី55និងកិច្ចប្រជុំពាក់ព័ន្ធនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី6ខែសីហាឆ្នាំ2022ខាងមុខនេះនៅសណ្ឋាគារសុខាភ្នំពេញនិងមជ្ឈមណ្ឌលសានិបាតនិងពិព័រណ៍អន្តរជាតិជ្រោយចង្វា OCIC ដែលនឹងមានគណៈប្រតិភូអញ្ជើញមកចូលរួមប្រជុំចំនួន38ប្រទេសសូមបញ្ជាក់ជូនថាកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធត្រូវបានបង្កើតឡើងកាលពីឆ្នាំ1967ដោយសេចក្តីថ្លែងការណ៍រាជធានីបាងកកបន្ទាប់ពីអាស៊ានត្រូវបានបង្កើតឡើងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានមានការប្រជុំយ៉ាងហោចណាស់4ដងក្នុងមួយឆ្នាំហើយអាចកោះប្រជុំពិសេសនៅពេលចាំបាច់ដើម្បីពិភាក្សាអំពីបញ្ហាដែលទាមទារឲ្យមានការយកចិត្តទុកដាក់ជាបន្ទាន់ពីអាស៊ានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានពិនិត្យនិងពិភាក្សាជាទៀងទាត់អំពីកិច្ចខិតខំប្រឹងប្រែងកសាងសហគមន៍អាស៊ាននិងទិសដៅជាយុទ្ធសាស្ត្ររបស់ខ្លួនក៏ដូចជាការប្រព្រឹត្តទៅនៃទំនាក់ទំនងខាងក្រៅរបស់អាស៊ានគូរំលឹកផងដែរថាកម្ពុជាបានក្លាយជាសមាជិកអាស៊ានកាលពីខែមេសាឆ្នាំ1999ហើយបានធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានកាលពីឆ្នាំ2002និងឆ្នាំ2012